Anh mô cho nên sốt bài anh nghe bỏ anh mô cho nên lên là tờ vinh và cùng cả hai này cùng cùng với những cái cùng cả hai là cùng cùng với những cái hai cái một ba cái cả hai là chuyên do tập kho liên tục lại quý vị xem công cách ghê gớm. Rồi đoạn đường tính từ cổng chùa bên tay trái và bên phải người là rất đông, xe rất đông, những chiếc xe đậu dài từ đây qua đó tính cả km. Bên phải tôi cũng vậy. Đây tôi sẽ quay sơ qua cho các bạn nhìn thấy. Rất là đông. Con đường này nằm ở cái chùa này nằm ở sát mặt đường quốc lộ 13. Cho nên cái lễ kiếp giới Sima này công an của xã và công an của tỉnh đều có về đây để bảo đảm trật tự giao thông. Những bãi giữ xe tự phát mọc lên xung quanh khu vực này khoảng trong bán kính khoảng 1 km, có nơi giữ xe 50.000 đồng một chiếc. Thì quý vị nhìn thấy bên kia đường, đấy người ta vẫn buôn bán để phục vụ cho cái lễ này ở chùa Sareodom. Thì những bãi giữ xe mọc lên quá trời đông.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
បានឈានចូលមកកាន់វត្តសិរីឧត្តមលភឹងយើងនេះប្រសិនបើញាតិញោមមានបំណងបូជានៅរស់សេមាក៏ដូចជាចូលកុសលក៏អញ្ជើញញាតិញោមមកខាងមុខអាសាដើម្បីចូលជាកុសលក៏ដូចជាបូជានៅរស់សេមាឲ្យបានឆាប់រស់រាន់ព្រោះថាបន្តិចទៀតទេគណៈចាត់តាំងកម្មវិធីបុណ្យក៏រៀបចំនៅកម្មវិធីមានដូចជានមស្ការព្រះរតនត្រ័យសមាទាននៃសិលសម្ដែងព្រះធម៌ទេសនាព្រមទាំងដង្ហែនៅរស់សេវានៅជុំប្រវិហារតែដូច្នេះហើយសូមអញ្ជើញញោមពុទ្ធបរិស័ទទាំងឡាយគ្រប់ចក្រពូទាំងអស់ចូលមកកាន់វត្តសិរីឧត្តមយើងនេះឲ្យបានឆាប់រស់រាន់ទីដាក់នៅព្រះធម៌ទេសនាឲ្យបានបញ្ញាព្រមទាំងបុរិយកុសលបសាធុសាធុបន្តទៀតក៏ឃើញបងក៏មានបាសតោមនោសចេតនាជាក្នុងផ្លូវព្រះពុទ្ធសាសនាក៏បានចូលកុសលក្នុងកម្មវិធីបុណ្យហើយដូច្នេះហើយខ្ញុំប្រកបអរគុណជាអ្វីតបស្នងក្នុងសភារបស់អង្គទេមានតែរឿងដៃដល់គូគ្រូអសកទីមានជាស្ដេចនៃទេវតាសូមលោកទៅមកអង្គអញ្ជើញប្រកាសឲ្យបងបានជួបនៅពុទ្ធបរិស័ទរបស់ព្រះសម្មាសម្ពុទ្ធគ្រប់ប្រការទីអាយុសុខភាពអាយុរលូនវណ្ណៈសុខអេតបសម្រាប់ការអរគុណការសុខសម្មាសម្រាប់សម្រាប់ព្រះសម្មាសម្ពុទ្ធឲ្យប្រកាសសម្រាប់សភាដើម្បីបានក្នុងផ្លូវពុទ្ធសាសនាសូមបងថាទៅទៅពុទ្ធជាលោកជាវេលាដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់ព្រះរោដោយមានលោកជាវេលាដោយអនុភាពនៃព្រះធម៌ព្រះធម៌ជាលោកជាវេលាដោយអនុភាពនៃព្រះធម៌ព្រះពុទ្ធជាស្រោចនៃក្នុងពុទ្ធជាជាផ្លូវមានតែចូលចូលបានមានដល់អ្នកដោយបានប្រកាសក៏រីរីតែក៏ទៅចូលទៅប្រកាសជាHãy subscribe cho
chưa là các là về bên cho được biết chưa là nhận được và phát hiện ở ban kia từ đây on rồi kia hiện trang kéo to từ sang cái đó có thể có không được đấy không thể cà phê ở chỗ này cà phê ở chỗ này việc của ta kia thua Tuhan kau dengar datang di kalusi kononton nanti mana kita turun dorong yang pelan tempat antara kusal tempat cakap lekat lama tempat ruang dan bagai dia bagai pasal sih lewat dekat orang yang belum tu yang belum orang dia naik dia naik Hai đôi chân này các bạn làm là trong học yêu
คนละอาคณะนั้นอยู่เรียนไตรจำเราสำนักเป็นหน้าบ้านโพลันเรียนหน่อยบ้านหน่อยชกสวยจากออกเรียนนะอยู่ยืนหายทำเลยยืนหายเจอโอ้คนเคยจะพอเลยในการมาวิธีมันเป็นเจ้าขันธ์เสมาอันนั้นเป็นนี้เราเรียนนอนมาตอบเป็นจะยืนยันการมาวิธีสัมได้เรื่องประกอบมาวิเศษเทศนาและสัมได้เรื่องประกอบมาวิเศษเทศนาโดยเพลินเรียนการมาวิธีเรียบจำต้องได้เราดิมันใส่มานั้นจุมรมอบสัตเดียพระวิเฮียจำนวนใบจุ่มไว้ดอกกอดอกกลางเหลือจุดกลางกระดองวิเฮียดอกใบเยือนประดับเนื้อกรรมวิธีจัดยืนใส่มาแต่ละดองยังได้ในกระดองเปรย์เวลีเรียออกการนี้เยียนโยมเป็นบริษัทเมียนสเตียจราพลาจังโจรวมเจียจำในกุศลกระดองตารวบรวมก่อสร้างในวัดเสรีอดำระบอบทองยืนโอยเมียนเทียบลาประสาให้นักเรียนจำรานรองเรื่องเกี่ยวบรรดาต่อเตียนเยียนโยมเป็นบริษัทอาจมองโจยทางมหาศาลในเนียนคณะกรรมการดำเนินงานคณะจัดตั้งกรรมวิธีบันนักรองจำแต่ตัวเยียนโยมเป็นบริษัทรองจำสวากรเยียนโยมเป็นบริษัทในจำในสเตียตึกจัดได้เยียนโยมเป็นบริษัทจงมองบอกไปในขนมเปรียไตรนี้โดยจะได้เยียนโยมเป็นบริษัทตาได้การมองเจียมโดนนั้นคือเจียตากับรอไตรเลยกำลังหน้าโดยพระสัมมาสัมพุทธพระองค์ทรงบานตรัสว่าเป็นเจ้ามนุษย์ประเดเลียโพการการมองเจียมโดนนั้นคือเจียตากับรอไตรในเยียนโยมเป็นบริษัทโดยจะได้ประกาศนายยังกระมองเจียมโดนให้เรียนอัตเปียเจียมโดนนั้นจะยังเตาปรังเปรงก่อสร้างในอำเภอละอาดาวเรียนในที่นี้ก่อสร้างในเสรีจักรานดาวเรียนในที่นี้ก่อสร้างในเพียบสมัครตรังดาวเรียนในที่นี้นำไปอย่างไว้ถ้านำไปเทียบประโยชน์นำไปสักในทรัพย์สำหรับเจียงพร้อมและนำไปสักในทรัพย์สำหรับนางดอกไม้ได้รองจุ่มไว้ความกล้วนกับบาเยฟองและโดยจะได้ในกระนำออกการนี้เจียเรียนไตรมวยประกอบประดอยเปียบรีเกลียเดินเปียบรีจับรานโดยอย่างไรไล่โดยสเตียตึกยัดได้เยียดยมกับบริษัทบ้านเจนเจอมองบกเป็นในกระนำเปรียไตรนี้
ដូចជាអ្នកតំណាងដល់គណៈកម្មការក្នុងយើងដើម្បីក្នុងវិស័យវិសាលដើម្បីទៅតាមស្នងចម្លងនៅសង្គមចាប់ពីមានយកទឹកបរិស័ទក្នុងដែលមានប្រសពទូទៅយើងញោមពុទ្ធបរិស័ទទាំងអស់មានទេវតាមួយរូបនិងលោកយាយ5រូបនៅក្នុងប្រទេសនេះសូមឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាអនុមោទនា